នាយករដ្ឋមន្ត្រីលើកទឹកចិត្តឲ្យពលរដ្ឋយកកូនច្រើនស្របទៅតាមសមត្ថភាពនិងការអភិវឌ្ឍរបស់ប្រទេសជាតិបងប្អូនជាទីគោរពរាប់អានបើយោងទៅតាមការបញ្ជាក់នាយករដ្ឋមន្ត្រីថ្មីនៅពេលដែលជួបគណៈកម្មការនីរោងចក្រលោកបានមានប្រសាសន៍និងចង់ឲ្យប្រជាពលរដ្ឋយកកូនឲ្យច្រើនជាពិសេសដើម្បីឲ្យប្រទេសរបស់យើងមានប្រជាជនច្រើននៅក្នុងថ្ងៃអនាគតនឹងងាយស្រួលហើយក៏នៅក្នុងនោះផងដែរក៏ជាកោសិកាមួយដើម្បីជួយអភិវឌ្ឍសង្គមជាតិផងដែរពីព្រោះថាប្រជាជនគឺមានតួនាទីសំខាន់នៅក្នុងការជួយការរណីឲ្យប្រទេសជាតិមានការរីកចម្រើនដូច្នេះប្រទេសរបស់យើងក៏ត្រូវការប្រជាជនបន្ថែមទៀតស្របពេលដែលបច្ចុប្បន្ននេះប្រជាជនកម្ពុជាមានប្រមាណជាជាង16លាននាក់ដែលនៅក្នុងនោះផងដែរសម្រាប់អ្នកប្រជាពលរដ្ឋទាំងពេញកម្លាំងទាំងមនុស្សចាស់នឹងនិយាយជារួមយ៉ាងណាក៏ដោយក៏នៅតែជាប្រទេសដែលមានប្រជាជនមានចំនួនតិចនៅឡើយនៅក្នុងនោះផងដែររដ្ឋាភិបាលថ្មីគឺសម្ដេចហបតីហ៊ុនម៉ាណែតលោកបានមានប្រសាសន៍នៅក្នុងពេលថ្មីៗនេះនៅចំពោះមុខគណៈកម្មការនេះនឹងក៏ដូចជាបងប្អូនប្រជាពលរដ្ឋលោកមានការលើកទឹកចិត្តដល់បងប្អូនប្រជាពលរដ្ឋគួរតែយកកូនឲ្យបានច្រើនពាក់ព័ន្ធជាមួយនឹងរឿងនេះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតនាយករដ្ឋមន្ត្រីកម្ពុជាបានលើកទឹកចិត្តដល់ប្រជាពលរដ្ឋយកកូនឲ្យច្រើនស្របទៅនឹងសមត្ថភាពខ្លួនជាពិសេសស្របទៅតាមការអភិវឌ្ឍរបស់ប្រទេសជាតិនៅក្នុងឆ្នាំ2050ខាងមុខនឹងក្លាយទៅជាប្រទេសអ្នកមានថ្លែងនៅក្នុងពិធីសំណេះសំណាលជាមួយនឹងគណៈកម្មការនីចិត្ត20000នាក់នៅស្រុកបាទីនៃខេត្តតាកែវសម្ដេចកថាបតីហ៊ុនម៉ាណែតលោកបានលើកឡើងថាតាមការកើតព្យាកររបស់ក្រសួងផែនការបានឲ្យដឹងថានៅឆ្នាំ2050ខាងមុខកម្ពុជានឹងក្លាយទៅជាប្រទេសអ្នកមានមនុស្សចាស់ច្រើននិងមិនត្រឹមតែប៉ុណ្ណោះគឺសម្ដេចបានបញ្ជាក់ថាខ្ញុំសូមឲ្យកើតឲ្យច្បាស់លាស់ពីព្រោះថាឆ្នាំ2050នៅសល់25ឆ្នាំទេហើយលឿនហើយឆ្នាំ2050គឺយើងជាប្រទេសយើងនឹងក្លាយទៅជាប្រទេសអ្នកមានដូច្នេះនៅពេលនោះកុំឲ្យយើងនឹងមានមនុស្សចាស់ជាងក្មេងបើមានករណីនេះយើងនឹងត្រូវគិតអំពីលក្ខណៈសម្បត្តិនៃវិទ្យាសាស្ត្រឡើងវិញព្រោះឆ្នាំ27ឆ្នាំគឺអត់យូរទេយើងត្រូវការរក្សាធានានិងឲ្យកម្លាំងរបស់គាត់ធ្វើជាពលកម្មយូរអង្វែងសម្ដេចកហបតីលោកបានឲ្យដឹងថាកាលពីប្រមាណថ្ងៃមុននេះសម្ដេចបានជួបជជែកជាមួយនឹងនាយករដ្ឋមន្ត្រីចិនថាប្រទេសចិនមានប្រជាជនច្រើនហើយមានមនុស្សចាស់ច្រើនហើយចំណុចនេះដោយសារតែកាលពីដើមរដ្ឋាភិបាលកំណត់យកឲ្យយកកូនតែម្នាក់មួយគ្រួសារប៉ុន្តែឥឡូវនេះបើកឲ្យមានកូន2នាក់ឬ3នាក់វិញតែអត់មានអ្នកណាចង់យកទេករណីមនុស្សចាស់ច្រើននៅក្នុងឆ្នាំ2050នេះសម្ដេចកហបតីហ៊ុនម៉ាណែតលោកបានឲ្យដឹងថានៅក្នុងប្រទេសជាសមាជិកអាស៊ានមួយចំនួនក៏មានបញ្ហាដែរដូចជាប្រទេសសង្ហបុរីជាដើមពាក់ព័ន្ធជាមួយនឹងការកើនឡើងនៃកំណើនមនុស្សចាស់ច្រើននៅពេលខាងមុខគឺត្រូវបានសម្ដេចកហបតីហ៊ុនម៉ាណែតលោកបានលើកឡើងថាយើងត្រូវពិនិត្យមើលឲ្យបានច្បាស់លាស់ចំពោះប្រជាជនដែលមានយកកូនច្រើនចាប់ពីពេលឥឡូវកុំចាំដល់ឆ្នាំ2050បើចាំដល់ឆ្នាំ2050គ្មានអ្នកណាចង់បានកូនច្រើនទេព្រោះថាទី1គឺតម្លៃចិញ្ចឹមថ្លៃទី2របៀបរបប
នៃការធ្វើការងារច្រើនថ្ងៃមុខនៅខ្ញុំសួរទិន្នន័យអ្នកនៅក្រុងភ្នំពេញគឺមានកូនប្រមាណជា1កន្លះប៉ុណ្ណោះជាមធ្យមដែលជាចំនួន1ថមថយសម្ដេចកហបតីលោកបានលើកឡើងថាផ្ទៃដីរបស់ប្រទេសកម្ពុជានៅមានចំនួនច្រើននិងទូលាយខ្លាំងហើយទីផ្សារនៅធំនិងបានច្រើនដូច្នេះប្រសិនបើពិនិត្យមើលតម្រូវការនិងឲ្យត្រូវនោះសូមលើកទឹកចិត្តឲ្យមានកូនច្រើនចាប់ពីពេលឥឡូវទៅសម្ដេចបានគូបញ្ជាក់ថាយ៉ាងណាគឺយកកូនច្រើនចាប់ពីពេលឥឡូវទៅព្រោះថាចាំឆ្នាំ2050បងប្អូនលែងចង់បានហើយព្រោះចង់បានតម្លៃចិញ្ចឹមពិបាកសម្ដេចកហបតីបានលើកឡើងថាហើយចំពោះប្រព័ន្ធប្រជាសាស្ត្រនេះគឺក្រសួងផែនការនិងក៏ដូចជាក្រសួងពាក់ព័ន្ធគួរតែគិតគូរព្រោះថារឿងនេះមិនមែនជារឿងស្រួលនិងកុំចាំដល់ឆ្នាំ2050ឲ្យសោះប្រទេសខ្លះគឺកំពុងតែប្រឈមនឹងបញ្ហាវិបត្តិមនុស្សចាស់និងច្រើនខ្លាំងហើយជាពិសេសកម្លាំងវ័យក្មេងតិចដូចជានៅប្រទេសបារាំងសង្ហបុរីសម្ដេចបានសង្កត់ធ្ងន់ថាធ្វើអញ្ចឹងគឺយើងអាចយកកូនច្រើនបានប៉ុន្តែយើងត្រូវគិតពីតុល្យភាពនៃកំណើនសេដ្ឋកិច្ចនិងដូចជាប្រជាជនជាដើមដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like